ងៃនេះមានអារម្មណ៍ថាសប្បាយចិត្តតែក៏រៀងហត់បន្តិចដែរពួកអីហើបានចូលមកនៅផ្ទះថ្មីថ្ងៃដំបូងប៉ុន្តែមានអារម្មណ៍ថារំភើបពួកអីហើបានចូលមកនៅផ្ទះថ្មីអីអញ្ចឹងណានេះគឺជា home office ដែលមានតែមួយគត់នៅក្នុងគម្រោង landmark 271ហើយបើសួរខ្ញុំថាទិញផ្ទះហ្នឹងដើម្បីធ្វើអីឥឡូវហ្នឹងគឺអត់ដឹងសោះហ្មងពេលដែលមកទិញគឺគ្រាន់តែគិតថានៅទីនេះគឺមានទីតាំងល្អស្រាប់នៅចំកណ្ដាលទីក្រុងមានផ្សារទំនើបហើយផ្លូវខ្វាត់ខ្វែងនិយាយទៅគឺគ្រាន់តែមើលផ្ទះគំរូគឺស្រឡាញ់ហ្មងផ្ទះធំទូលាយមែនតើដែលនៅខាងក្រោមអាចបើកមុខរបរអីក៏បាននិយាយទៅសឹងតែជាអគារពាណិជ្ជកម្មផ្ទាល់ខ្លួនបាត់ទៅហើយបើមានរហូតដល់4ជាន់កន្លះអញ្ចឹងលោយត្រង់មានចន្ទាយន្តប្រអប់ទៀតបាទតេជនធ្លាប់ជីកកាត់ក្នុងគម្រោងនេះឈ្មោះទៅកាន់ផ្លូវ60ម៉ែត្រនោះប្រហែលជាបានឃើញសំណង់ផ្សារទំនើបជីបម៉ង271មេហ្គាម៉លសង់ឡើងយ៉ាងស្កឹមស្កៃហើយសង់លឿនមែនតែនសប្តាហ៍ថ្ងៃចរាចរណ៍ក៏ល្អស្រាប់ហើយតើថ្ងៃអនាគតបើសិនជាចង់បើករស៊ីអីហ៎มันអត់ភ្ញៀវទេពុកម៉ែបងប្អូនបើសិនជាកញ្ញាផ្អាកជាហើយមកបើករស៊ីវិញណាកុំភ្លេចមកជួយគ្រប់គ្រងផងណាអូលឺថាជីបម៉ងឡែនបានធ្វើការបើកលក់ Home Office ដែលនៅគៀកគៀកនឹងផ្សាររួចហើយតែដូចជាមិនសល់ច្រើនទេអញ្ចឹងកុំភ្លេចទៅសាកសួរព័ត៌មានឲ្យបានលឿនណាដូចប្រាប់អញ្ចឹង Home Office គឺមានតែមួយនឹងឯងនៅគម្រោង Landmark 271តើអស់ហ៎គឺអស់ហើយមកដល់ទីតាំងគម្រោងមកការិយាល័យលក់គឺនៅទីនេះតែម្ដងនិយាយទៅមិនពិបាករកទេស្ថិតនៅលើផ្លូវ271គ្រាន់តែជិះមកហួសស្ទប់បឹងទំពុនតែបន្តិចនឹងឃើញច្រកបត់ចូលស្ដាំដៃមួយឬក៏អាចផលមកតាមរយៈលេខទូរស័ព្ទ0619978888ជីបម៉ុងឡែនជឿជាក់ក្នុងការរស់នៅ